មេតមុខបានលេចមុខប្រែខ្លាយជាព្រះនាងថៃដែលមានអក្ខរាវិរុទ្ធក្នុងដៃមេតមុខបានឃើញព្រះនាងអប្សរាដើរកាត់ព្រៃព្យាយាមត្រឡប់ទៅអង្គរវិញមេតមុខបានធ្វើអក្ខរាវិរុទ្ធលើនាងក្នុងភាពងឹតនៃភាពច្របូកច្របល់